But sounds like I'm can web and to. Chẳng là không vậy này bạn khi mình thua càng lược chọn là split đại là không bị gạch tải bởi vì mà chạy chu nó một điện một bộ nọc này cho nên không nghĩ như import regex importการ string មួយដែលឲ្យ set code ទៅកាន់វាថា I am a teacher ទៅដែរ Okay perfect ហើយនៅខាង com នេះខ្ញុំការ variable មួយ set code ទៅកាន់ which is regex dot split បាទហើយនៅក្នុង split នេះផងដែរវាមាន3 argument បាទដែលសំខាន់ argument ទី1បើនិយាយអំពី string ដែលយើងទៅ split បាទហើយជាប់ជាមួយនឹង string tag ដែលយើងបានបង្កើតវាជា string tt ហើយនឹងវាជាចំនួនដែលយើងទៅ split បាទយើងអាចដាក់0អាចដាក់1ដាក់2ដាក់3ប៉ុន្តែបងប្អូនមិនទាន់យល់ថាពួកហ្នឹងវាជាស្អីអូខេយ៉ាងណាមិញខ្ញុំធ្វើធម្មតាសិន2សិនទីទៀតខ្ញុំបញ្ចូលថា like ខាងក្រោយដែលយើងដាក់ argument ទី3សម្រាប់ធ្វើអី so basically split នេះបងប្អូនអរគុណ split នេះគឺវាមិន copy ការដែលយើង split នៅខាងក្រៅប៉ុន្តែវាអាចថា array regex ដែលជា system ដែលយើងទៅ split នេះវាអាចថាវាថាល្អជាងពីព្រោះថាតាមធម្មតាជាឧទាហរណ៍ថាជាឧទាហរណ៍ខ្ញុំនឹងធ្វើជាឧទាហរណ៍មួយដល់ខ្ញុំនឹងធ្វើការឲ្យ split បាននៅ white space ដែលនៅក្នុងពាក្យថា I am a teacher នេះខ្ញុំនឹងធ្វើការឲ្យ split នៅ white space ចេញឲ្យ return the condition ឲ្យ set ចូលមកកាន់បាទ list str នេះដែលជា variable នៅខាងឆ្វេងដៃនេះអូខេជាឧទាហរណ៍អញ្ចឹងដើម្បី split នៅ white space យើងនិយាយថា which is backslash s ដដែល scroll ចូលមកកាន់ក្នុង com ខ្ញុំនឹងឲ្យ print a message នេះនិយាយថា which is going to be print y ហើយដើម្បី keep the console open និយាយថា which is input parenthesis អូខេឥឡូវនេះនៅពេលដែលចាំខ្ញុំច្រឡំបើកណានេះបើសិនខ្ញុំ execute នៅ which is khmer.python នេះឥឡូវគឺវា load ឡើងមកនិយាយថា which is I am a teacher ឃើញទេបាទ which is I am a teacher ដោយសារតែអានេះវា return ទៅកាន់ list ហើយវាលុបនៅ white space របស់យើងចោលគេឥឡូវអត់មាន white space ទេបាទវា return ទៅកាន់ list ឬក៏យើងអាចបង្កើតនៅ for each loop មួយសពតែយើងបង្កើតនៅ for loop មួយដែរនៅក្នុងនេះ which is going to be for I iteration in which is y ហើយយើង print out the message is going to be I ឥឡូវនេះបើសិនជាខ្ញុំចូលមកកាន់ khmer.python execute នៅ file លើគេនៅ load មកកង់យើង is I am a teacher គេថាអត់មាន space ទេបាទគេថា perfect យល់ថាវា split ហើយ return ទៅកាន់ list អូខេអញ្ចឹងដោយសារឲ្យបងប្អូនបានយល់កន្លែងនេះបាទគឺខ្ញុំនឹងធ្វើមួយទៀតបាទដែលវាមានដែលវានិយាយអំពី argument ទី3 so basically argument ទី3នេះគឺប្រាប់យើងថាអូខេពី position ពីកន្លែងដែលយើងចាប់ផ្ដើមពីកន្លែងដែលយើងអនុវត្តពីកន្លែងដែលយើងចាប់ផ្ដើម split ទៅតាមធម្មតានៅក្នុង I am a teacher នេះបងប្អូនប្រកាសជាដឹងហើយថាមាននៅ white space ចំនួន3មិនអញ្ចឹងបាទអញ្ចឹងដោយសារតែយើងមាន white space ចំនួន3អញ្ចឹងដោយសារយើងមាន space ចំនួន3ចេះវានឹងធ្វើការ split តា white space និយាយទៅវានឹងធ្វើការ split the white space ទៅដំបូងដែលយើងដាក់ចំនួនទៅឧទាហរណ៍ថាឥឡូវខ្ញុំឧទាហរណ៍ខ្ញុំដាក់1បើសិនខ្ញុំដាក់1កន្លែងហ្នឹងវានឹងធ្វើការ split នៅ white space តាដំបូងដែលខ្ញុំដាក់ហ្នឹងទេបាទអា white space នៅខាងក្រោយនេះគឺអា white space 2នៅខាងក្រោយនេះគឺវាអត់ split ទេបាទវា split the white space ដែលនៅពីមុខនេះមួយហ្នឹងទេជាឧទាហរណ៍យើងធ្វើការបង្កើតនៅ print មួយនៅខាងលើនេះនិយាយថា print ហើយមានតែ y ហើយបើសិនខ្ញុំ execute បាននៅ which is khmer.python របស់យើងលើគេថា boom គេថា I bom am a teacher ឃើញថា am a teacher នេះគឺអត់មានគឺនៅ white space ត្រែគេបាទនៅ white space ត្រែ am ពីចន្លោះ am white space a white space teacher អញ្ចឹងវា split ទៅ white space ដំបូងដែលយើង set ហ្នឹងទេបើយើងអានេះគឺនិយាយចំទៅគឺចង់និយាយអំពី
position start បាទ option ទី3នេះគឺមានន័យថា position start មានន័យថាយើងអាចនិយាយជាចំណុចខ្ញុំផ្សេងជាភាសាអង់គ្លេសមិនទេបងប្អូនយល់ជា start y ជា start y space position but start y space position which is option ទី3នេះ so basically start y space position បាទគឺមានន័យថាposition ដែលចាប់ផ្ដើមពីកន្លែងដែលយើងចាប់ផ្ដើមដំបូងបាទកន្លែងដែលយើងចាប់ផ្ដើមដំបូង start position ដែល y space ដែលយើងចាប់ផ្ដើមដំបូងគឺមានន័យថាពីខាងឆ្វេងដៃមកខាងស្ដាំដៃមិនអញ្ចឹងពីព្រោះពីខាងឆ្វេងដៃគឺយើងចាប់ផ្ដើមពី I ទៅមុនពីព្រោះយើងមិនមែននិយាយថា teacher AMI ណាយើងមិននិយាយពីខាងស្ដាំដៃមកខាងឆ្វេងដៃទេមិនអញ្ចឹងគឺវាយើងចាប់ផ្ដើមពីខាងឆ្វេងដៃទៅខាងស្ដាំដៃអញ្ចឹងគឺនៅពេលដែលយើងដាក់មួយកន្លែងហ្នឹងគឺមានន័យថាវានឹងធ្វើការ split បាទពីខាងឆ្វេងដៃមកខាងស្ដាំដៃយើងអញ្ចឹងបើយើងដាក់មួយវា split តែមួយតែបងហ្នឹងឲ្យយើងទេបាទអា am teacher នៅខាងស្ដាំដៃនេះនៅសពប៉ុណ្ណេះគឺវា split យ៉ាងទេបាទវាអត់ split យ៉ាងទេគឺវាទុកចោលអូខេអញ្ចឹងដោយសារតែបងប្អូនបានយល់ហើយគឺធំប៉ុណ្ណឹងចុះបើសិនខ្ញុំដាក់2ឥឡូវខ្ញុំដាក់2ឧទាហរណ៍ខ្ញុំលុប1ចោលខ្ញុំដាក់2ជើងនេះនៅពេលដែលខ្ញុំ execute លើឃើញថាវា split 2យ៉ាងមែនគេវានិយាយថា I am on my space ទេក៏ប៉ុន្តែនៅក្នុង A កន្លែងនេះគឺយើងឃើញថា a teacher កន្លែងនេះឃើញថាមាន space ហើយបូកជាមួយនឹង teacher ឃើញទេបាទខ្ញុំសង្ឃឹមរបស់បងប្អូនឃើញបាទ y space ហើយ teacher គឺយើងមាននៅ y space មួយបាទនៅក្នុងនោះអូខេអញ្ចឹងដោយសារតែបងប្អូន brand យល់ហើយគឺនៅក្នុងវគ្គនេះបាទ split នេះគឺតែប៉ុណ្ណឹងហើយយើងបន្តទៀតបាទក្នុងវគ្គក្រោយ